OK អឺដែលថាខ្ញុំដឹងខ្លួនឯងថាជាកីឡារត់ហ្នឹងជាកីឡាមួយដែលខ្ញុំដឹងខ្លួនឯងថាមានអត្ថប្រយោជន៍ទៅលើខ្ញុំខ្លាំងបំផុតហ្នឹងទី1គឺនៅពេលដែលខ្ញុំចូលក្រុមជម្រើសជាតិគឺមានការលើកទឹកចិត្តពីក្រុមគ្រួសាររបស់ខ្ញុំពីបងប្អូនមិត្តភ័ក្តិម៉ែឪអឺមនុស្សជំនាញខ្លួនខ្ញុំដែលបានជួយលើកទឹកចិត្តរបស់ខ្ញុំខ្ញុំដឹងថាខ្លួនឯងហ្នឹងគាត់តែចាប់កីឡារត់ហ្នឹងសោះធ្វើឲ្យខ្ញុំដឹងខ្លួនឯងថាជាកីឡាមួយដែលល្អបំផុតសម្រាប់ខ្លួនខ្ញុំហើយមួយទៀតគឺខ្ញុំបានជួយទៅដល់ក្រុមគ្រួសារមុខមាត់ខេត្តមុខមាត់ប្រទេសមុខមាត់ស្រុកភូមិរបស់ខ្ញុំអញ្ចឹងទៅអានឹងតកតងទៅនឹងការដឹងពីខ្លួនឯងតកតងនឹងវិស័យកីឡារត់ហ្នឹងហើយអ្វីមួយទៀតគឺខ្ញុំបានចូលក្រុមជម្រើសជាតិគឺមានការមើលថែពីក្រមសហព័ន្ធខ្មែរអត្តពលកម្មហើយមានការឧបត្ថម្ភទឹកប្រាក់ពីក្រសួងអប់រំយុវជននិងកីឡាអញ្ចឹងដឹងពីខ្លួនឯងហើយចាប់ផ្ដើមហើយចាប់ផ្ដើមទៅគិតថាកីឡារត់មានអត្ថប្រយោជន៍ខ្លាំងបំផុតនៅពេលក្នុងដើម2017ខ្ញុំដឹងខ្លួនឯងថាកីឡារត់ហ្នឹងគឺល្អខ្លាំងបំផុតបាទហើយមួយទៀតខ្ញុំដឹងដឹងខ្លួនឯងដែរថាខ្ញុំមើលឃើញថាបងប្អូនប្រជាពលរដ្ឋខ្មែរកម្ពុជាទាំងអស់គ្នានឹងយល់ដឹងប្រភេទកីឡារត់ដូចខ្ញុំនឹងដែរដោយសារឃើញថាឥឡូវនេះបងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាយល់ដឹងថាសុខភាពសំខាន់សម្រាប់មនុស្សម្នាក់ម្នាក់សុខភាពមិនអាចដាក់លក់លើទីផ្សារបានទេអញ្ចឹងតនៃពីការងារអាចឆ្លៀតកន្លះម៉ោង1ម៉ោងដើម្បីកីឡារត់មិនបាច់តន់ចូលជាអាជីពដូចខ្ញុំទេគាត់នេះហាត់បែបសុខភាពសบายសบายនឹងទៅអញ្ចឹងអ្វីដែលសំខាន់គឺចង់ឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាចូលរួមហាត់កីឡាមិនថាកីឡាអីទេកីឡាអីក៏ល្អទាំងអស់គ្នាដែរល្អល្អដូចគ្នាដែរអញ្ចឹងចូលរួមចូលរួមហាត់កីឡាហ្នឹងបាទអរគុណ។